ទស្សនិកជនជាទីមេត្រីដើម្បីលើកកម្ពស់សុខុមាលភាពជូនដល់ប្រជាជនកម្ពុជាស្របពេលដែលរាជរដ្ឋាភិបាលនីតិកាលទី7បានដាក់ចេញនៅយុទ្ធសាស្ត្របញ្ចកោននៅក្នុងដំណាក់កាលទី1ក្នុងការកិត្តគូជាចម្បងទៅលើសុខុមាលភាពរបស់ប្រជាជនកាត់បន្ថយនៅភាពក្រីក្រនៅក្នុងនោះយើងឃើញថាមិត្តជប៉ុនដែលជាមិត្តដ៏ល្អមានទំនាក់ទំនងការទូតយូរអង្វែងបានរួមចំណែកយ៉ាងសំខាន់បានជួយសម្រាប់វិស័យសុខាភិបាលនៅកម្ពុជាដែរកាលពីម្សិលមិញនេះតំណាងដល់ខ្ពង់ខ្ពស់អៃដាមសាស្ត្រាចារ្យឈិងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាគឺបានទទួលជួបពិភាក្សាការងារជាមួយនឹងអាយដាមស៊ូស៊ូមុតៃកុងស៊ុលកិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាប្រចាំទីក្រុងសិនដៃប្រទេសជប៉ុននៅក្នុងឱកាសនោះក្រសួងសុខាភិបាលអគុណប្រជាជននិងរដ្ឋាភិបាលជប៉ុនដែលតែងតែចូលរួមគាំទ្រប្រព័ន្ធសុខាភិបាលកម្ពុជាជាកិច្ចចាប់ផ្ដើមអាយដាមសាស្ត្រាចារ្យរដ្ឋលេខាធិការបានស្វាគមន៍និងសូមថ្លែងអំណរគុណប្រកបដោយសេចក្តីសោមនស្សរីករាយដែលបានចូលរួមចំណែកដល់ធំធេងសម្រាប់ប្រជាជននិងរដ្ឋាភិបាលជប៉ុនដែលកន្លងមកតែងតែចូលរួមគាំទ្រប្រព័ន្ធសុខាភិបាលកម្ពុជាតាមរយៈការផ្តល់ជំនួយឲ្យសម្ដងសម្រាប់ការអភិវឌ្ឍនិងការធ្វើឲ្យប្រសើរឡើងនៃហេដ្ឋារចនាសម្ព័ន្ធព្រមទាំងការអភិវឌ្ឍធនធានមនុស្សក្នុងវិស័យសុខាភិបាលអាយរ៉មរដ្ឋលេខាធិការបានបន្តលើកឡើងអំពីតម្រូវការជំនួយនៅរថយន្តគិលានសង្គ្រោះបន្ថែមទៀតឧបករណ៍សម្ភារៈបរិក្ខារពេទ្យជាពិសេសការផ្តល់អាហារូបករណ៍ការបណ្តុះបណ្តាលសមត្ថភាពបន្ថែមលើផ្នែកបច្ចេកទេសនិងសុខភាពសាធារណៈទំនាក់ទំនងអន្តរជាតិជាដើមដែលប្រការនេះរួមចំណែកដល់សំខាន់ក្នុងការប្រឹងប្រែងពង្រឹងប្រព័ន្ធសុខាភិបាលកម្ពុជានិងជួយលើកកម្ពស់សមត្ថភាពបុគ្គលិកសុខាភិបាលនិងធ្វើឲ្យប្រសើរឡើងនៅហេដ្ឋារចនាសម្ព័ន្ធមូលដ្ឋានសុខាភិបាលនៅកម្ពុជាឈានទៅគ្រប់ដណ្ដប់សុខភាពជាសកលជាកិច្ចឆ្លើយតបអាយរ៉ាមកុងស៊ុលកិត្តិយសបានជំរាបជូនថាប្រជាជននិងរដ្ឋាភិបាលជប៉ុនតាមរយៈអាយរ៉ាមផ្ទាល់នៅបដាជូននៅរយុនកេលៀនសង្គ្រូចំនួន1គ្រឿងបន្ថែមទៀតរួមជាមួយនឹងវ៉ែនតាការពារភ្នែកសម្រាប់បដាជូនដល់ប្រជាជនកម្ពុជាផងដែរជាមួយគ្នានេះអាយរ៉ាមបានសន្យាបញ្ជាក់អំពីគោលជំហរពង្រីកវិសាលភាពនៃកិច្ចសហប្រតិបត្តិការគ្រប់គ្រងផែនការអតិភិបរបស់ក្រសួងសុខាភិបាលតាមរយៈការប្រឹងប្រែងរកជំនួយជារយន្តគិលានសង្គ្រោះឧបករណ៍សម្ភារៈបរិក្ខារវិទ្យាសាស្ត្រនិងការផ្តល់អាហារូបករណ៍ឲ្យចំតម្រូវការជាក់ស្តែងរបស់ក្រសួងសុខាភិបាលជារៀងរាល់ឆ្នាំព្រមទាំងសារិយាផ្តល់អាហារូបករណ៍បណ្តុះបណ្តាលបន្តជូនដល់មន្ត្រីសុខាភិបាលកម្ពុជាទៅសិក្សាជំនាញនៅសាកលវិទ្យាល័យក្នុងទីក្រុងសិនដៃប្រទេសជប៉ុនជាចុងបញ្ចប់អាយរ៉ាមរដ្ឋលេខាធិការបានថ្លែងអំណរគុណចំពោះប្រជាជននិងរដ្ឋាភិបាលជប៉ុនតាមរយៈអាយរ៉ាមកុងស៊ុលកិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាប្រចាំទីក្រុងសិនដៃប្រទេសជប៉ុនចំពោះជំនួយសប្បុរសនានានិងកិច្ចសហប្រតិបត្តិការយូរអង្វែងរវាងប្រជាជននិងរដ្ឋាភិបាលនៃប្រទេសទាំងពីរជាពិសេសបានរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់សុខុមាលភាពរបស់ប្រជាជនកម្ពុជា។